ពលរដ្ឋ8គ្រួសារគ្រងនឹងប្តឹងម្ចាស់គម្រោងលក់ផ្ទះល្វែងលីហាងសេងទៅតុលាការករណីលំលោភលើសេចក្តីទុកចិត្តព័ត៌មាននេះឧបត្ថម្ភដោយលោកឆៃងឹមទ្វីរមូលជើងខ្ញុំមានផ្គត់គង់ទ្វីរមូលដៃអ៊ីណុកញោមទ្វីររូតទ្វីសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វីរមូលនិងម៉ូទ័រទ្វីរបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 098 និង 0ពលរដ្ឋរងគ្រោះចំនួន8គ្រួសារគ្រងនឹងប្តឹងថៅកែលក់គ្រឿងសំណង់លីហាងសេងទៅតុលាការពាក់ព័ន្ធនឹងករណីរំលោភលើទំនុកចិត្តខណៈពួកគាត់បានទិញផ្ទះល្វែងនិងបង់លុយចិត្តរួចនៅមិនទាន់បានប្លង់តំណាងឲ្យអ្នកទិញ8ល្វែងស្មើនឹង8គ្រួសារមានឈ្មោះយៀងស្រីយ៉ាភេទស្រីអាយុ33ឆ្នាំមុខរបរលក់ដូរមានទីលំនៅភូមិរំចេក4សង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងបានឲ្យដឹងថាពួកគាត់បាន មកទិញផ្ទះល្វែងនេះគឺតាមមិត្តភក្តិនិងឃើញម្ចាស់ផ្ទះបង្ហោះក្នុងសង្គម ប្រមាណជាង2ឆ្នាំទៅហើយផ្ទះធ្វើក៏មិនទាន់រួចបានត្រឹមតែចាក់សសនិងប្លង់សេប៉ុណ្ណោះទេកម្មសិទ្ធិឲ្យពួកខ្ញុំក៏លោកលីហាងសេងនិងអ្នកស្រីអៀងមួយគង់ដែលជាម្ចាស់គម្រោងក៏មិនទាន់បានកាត់ឈ្មោះមកឲ្យពួកខ្ញុំទៀតផងអ្នកស្រីរៀបរាប់បន្តទៀតថាបើតាមកិច្ចសន្យាទិញលក់ផ្ទះល្វែងដែលបានផ្ដិតមេដៃនៅមុខមេធាវីកាលពីខែមករាឆ្នាំ2020នោះយើងបានបញ្ជាក់យ៉ាង ច្បាស់ថានៅពេលភាគីអ្នកទិញទូទាត់ប្រាក់ដំណាក់កាលទី1រួចគឺប្រាក់ក៏មុន30ឬ50%នៃតម្លៃផ្ទះភាគីអ្នកលក់ត្រូវចាប់ផ្ដើមធ្វើបែបបទចុះបញ្ជីផ្ទេរកម្មសិទ្ធិផ្ទះនឹងដីដែលបានលក់នោះឲ្យទៅភាគីអ្នកទិញស្របទៅតាមផ្លូវច្បាប់ហើយត្រូវសាងសង់ផ្ទះឲ្យជាប់សពគ្រប់ 100%នឹងអ្នកលក់ក៏បានលើកឡើងដែរថាក្នុងករណីអ្នកលក់ផ្ទះល្វែងឈ្មោះលីហាងសេងប្តីនឹងប្រពន្ធឈ្មោះអៀងមួយគង់បើសាងសង់ផ្ទះមិនទាន់ពេលវេលាតាមកាលកំណត់ទេគឺភាគីអ្នកលក់ត្រូវទូទាត់សងការខូចខាតឲ្យភាគីអ្នកទិញជាមួយគ្នានេះប្រសិនបើភាគីអ្នកលក់ឈប់លក់ផ្ទះឬបំពេញកាតព្វកិច្ចតាមកិច្ចសន្យាមិនបានគឺភាគីអ្នកលក់ត្រូវទូទាត់សងប្រាក់ ដែលបានទទួលពីភីគីអ្នកទិញទាំងប៉ុន្មានក្នុងចំនួនទ្វេគុណនិងពីរដងឲ្យទៅភីគីអ្នកទិញវិញជុំវិញករណីនេះសារព័ត៌មានធានអឹមមិនអាចសុំការបំភ្លឺពីលោកលីហាងសេងនិងអ្នកស្រីអៀងមួយគង់បានទេដោយពុំមានលេខទូរស័ព្ទពាក់ព័ន្ធនឹងករណីនេះដែរពលរដ្ឋរងគ្រោះសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធនិងស្ថាប័នតុលាការអាចជួយរកយុត្តិធម៌ឲ្យពួកគាត់ឲ្យបានសមរម្យទៅតាមផ្លូវច្បាប់ លោកឆៃងឹមទ្វីរមូលជើងខ្ញុំមានផ្គត់គង់ទ្វីរមូលដៃអ៊ីណុកញោមទ្វីររូតទ្វីសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វីរមូលនិងម៉ូទ័រទ្វីរបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 01 និង 069 209 108